លោកស្រីបងប្អូនប្រជាពលរដ្ឋទាំងអស់បាទនៅគណៈវិទ្យាល័យនេះគឺម៉ោង5:30 នាទីហើយយើងធ្វើការបាត់ផ្លូវហើយដូច្នេះហើយសូមឲ្យអស់លោកស្រីបាទមានមធ្យោបាយដែលកំពុងឈប់ចតនៅលើទ្រង់ផ្លូវព្រះស៊ីសវត្តនិងចិញ្ចើមផ្លូវទាំងសងខាងបាទដោយការធ្វើយ៉ាងណាដើម្បីរកចំណតសុវត្ថិភាពខាងក្រៅបាទដោយលើផ្លូវស្មៅជើងយើងនេះគឺយើងដឹងហើយនៅពេលដែលយើងដំណើរការផ្លូវស្មៅជើងគឺព្រោះព្រឹកនេះគឺយើងត្រូវធ្វើការបាត់ផ្លូវហើយមិនឲ្យមានការឈប់ចតទាំងសងខាងបាទដូច្នេះសូមឲ្យលោកស្រីហើយយើងមានទៅប្រទេសដែលកំពុងចតទៅចរាចរណ៍នៅក្នុងផ្លូវតាមការទស្សនាធ្វើឲ្យការចរាចរណ៍មួយយ៉ាងអូនមកទៅតាមតាមคนรู้ว่าการเราในวันนี้มาอาบน้ำเป็นการที่เราดูเราเป็นคนที่รู้ Terus makin min nih. Hah? অল্প দাম হইব $2-3 $5 এরকম ওই যে সামনে রাজার বাড়ি আমরা এই পর্যন্ত ছিলাম হ্যাঁ কবুতর অবস্থা দেখছো দুনিয়ার কবুতর সব তো কম্বোডিয়ার পতাকাបាទដូច្នេះហើយសូមឲ្យលោកស្រីបានមេត្តាធ្វើយ៉ាងណាដើម្បីចូលរួមនៅក្នុងការរៀបចំនៃដំណើរការផ្លូវស្មៅជើងរបស់យើងនៅក្នុងសប្តាហ៍ថ្ងៃស្អែកនេះបាទ আরে কবুতর কোথা থেকে এত কবুতর সেদিন রাত্রে তো দেখলাম না কবুতর এত কবুতর কোথা থেকে বুঝলেন না দুনিয়ার কবুতর ওই সামনে আনে সামনে হাইকা দিব না মাথার উপরে বসবেন না একবার হ্যাঁ